ជំរាបសួរកីឡាករគុជសុខគំភៈចង់ដឹងថាតាំងពីប្រឡូកនៅក្នុងអាជីពបាល់ទាត់នឹងមកមានរយៈពេលប្រហែលឆ្នាំហើយបាទនិយាយទៅតាំងពី2005មកឥឡូវវាចូល10មួយឆ្នាំមើល6 10ឆ្នាំហើយឆ្នាំថ្មីហ្នឹងបាទអញ្ចឹងបើគិតតាំងពីប្រឡូកដំបូងមកដល់បច្ចុប្បន្នឆ្លងកាត់ប្រហែលក្លឹបហើយហើយតើគំភៈអាចប្រៀបធៀបបានទេនៅពេលដែលប្រឡូកដំបូងរហូតមកដល់បច្ចុប្បន្នមានការប្រែប្រួលអ្វីខ្លះដែរនិយាយទៅខ្ញុំតាំងចាប់ផ្ដើមពីប្រឡូកនៅក្នុងវិស័យបាល់ទាត់ហ្នឹងគឺឆ្លងកាត់3ក្លឹបទី1ក្លឹបខេមរាទី2ភ្នំពេញក្រោនហើយទី3ហ្នឹងគឺ Naga បាទហើយពាក់ព័ន្ធជាមួយនឹងភាពខុសគ្នាហ្នឹងខ្ញុំវាបើពេលមួយកីឡាករខ្ញុំគាត់ថាដូចគ្នាបាទពីមុនគាត់សត្វកីឡាករល្អល្អដូចគ្នាដូចឥឡូវអញ្ចឹងតែគ្រាន់ថាអ្វីដែលខុសប្លែកហ្នឹងខ្ញុំគាត់ថាគឺពាក់ព័ន្ធជាមួយនឹងការហាត់របៀបហាត់ហើយនឹងទម្រង់លេងបាទអញ្ចឹងដំបូងចូលមកនៅពេលដែលស្ថានភាពការនោះដែលយើងមើលទៅមិនសូវជាអភិវឌ្ឍខ្លាំងដូចបច្ចុប្បន្នតែមានការលំបាកអីខ្លះហើយនៅពេលដែលបោះជំហានចូលបាល់ទាត់ដំបូងជាពិសេសមកលេងនៅភ្នំពេញនិយាយទៅចាប់ផ្ដើមពីដំបូងគឺពិបាកដូចថាយើងជាក្មេងមកពីខេត្តអញ្ចឹងណាហើយបើនិយាយពីការហាត់ដំបូងវិញគឺមានអារម្មណ៍ថាយើងខ្លាចគេមែនតើខ្លាចអត់ហ៊ានចូលហាត់មួយគេបាទតាំងតគេហើយយើងហាត់អញ្ចឹងទៅក៏យើងគិតតែពីហាត់ទេបាទចឹងដំបូងឡើយមុននឹងបានមកដល់ភ្នំពេញហ្នឹងលេងនៅណាខ្លះដែរខ្ញុំលេងនៅខេត្តនៅលេងឲ្យជំរឿខេត្តកំពង់ធំបាទតែពេលខ្ញុំទៅប្រកួតនៅកញ្ចេះតែពេលហ្នឹងគឺក្រុមខេមរាហ្នឹងគាត់ទៅដែរតែពេលទៅប្រកួតដែរទៅគាត់ឃើញក៏គាត់បានហៅខ្ញុំមកធ្វើតេស្តរយៈពេលមួយសប្តាហ៍ចឹងទៅពេលមួយសប្តាហ៍យើងធ្វើតេស្តចប់គាត់ឲ្យយើងទៅវិញហើយបានគាត់ប្រាប់ពីលទ្ធផលថាយើងជាប់អីចឹងណាហើយហៅយើងមកហាត់ពេលមកបំពេញដំបងយ៉ាងម៉េចទៅពេលមកដំបងប្របាមតែនយីទៅនិយាយអស់ទៅនៅក្នុងខ្លួនមានតែលុយជីឡានទេបាទហើយកៅអៅមានតែ2 3កាផ្លេមកហើយកាន់តែបៃជើង6 7រៀលហ្នឹងមកបាទហើយមកដល់ដំបងហ្នឹងអង្គុយចាំប្រគ្រូគាត់នៅតេឡាកូស្ពីនហ៎3នាក់ហ្នឹងអង្គុយចាំគាត់តតផាយជា1ម៉ោងគាត់ជីឡាមកយកទៅហាត់អញ្ចឹងហើយទៅពេលគាត់ទៅដល់កន្លែងហាត់អត់ទាន់ដល់ម៉ោងហាត់ទេដល់ម៉ោងហាត់គាត់ឲ្យលុយកាហ្នឹងគាត់ឲ្យដូចជាម្នាក់30,000ហ្នឹងទៅញ៉ាំបាយនៅចិត្តហ្នឹងក្នុងភ្នាក់ដើរទៅញ៉ាំអញ្ចឹងទៅញ៉ាំហើយដើរមកវិញមកមកគេងនៅក្នុងរោងមួយរោងហ្នឹងរោងសម្រាប់អ្នកមើលថែតារាងហ្នឹងណាបាទគេចាំនៅនឹងផែបានមួយម៉ោង2ម៉ោងបានគាត់ដល់ម៉ោងហាត់តែពេលឡើងពេលហាត់ហ្នឹងពេលដបងខ្ញុំលៀបពាក់យ៉ាងចូលហាត់ហ្នឹងអត់ហ៊ានទៅហាត់មួយពួកគាត់ទេនៅ3អ្នកនៅក្រៅនៅលេងកន្លែងផ្សេងអញ្ចឹងតតទៅតតមកអីទៅប៉ុណ្ណឹងបាទថ្ងៃទី1បាទកាលនោះពិបាកពេកមែនបានជាមានតែលុយមកជិះឡានមកកាលនោះចាំបានទេអស់ថ្លៃឡានមកដូចចាំអត់បានទេជំនាន់ហ្នឹងនិយាយទៅអាពេលហ្នឹងគឺខ្ញុំពិបាកដោយសារតើគ្រូសាអញ្ចឹងណាហើយខ្ញុំទៅរៀនក៏ខ្ញុំអត់សូវមានលុយដែរខ្ញុំលេងបាល់ទៅខ្ញុំឈ្នះទៅខ្ញុំពុំមកឲ្យលុយមកអញ្ចឹងទៅទុកទៅរៀនបាទអញ្ចឹងណាបាទខ្ញុំសំលុយរាល់ថ្ងៃគេថាពេលយើងទៅរៀនអញ្ចឹងទៅចេញពីរៀនមកយើងមកលេងបាល់លេងយីឡានទៅលេងបាល់មួយពុំមកលេងបាល់ឈ្នះអញ្ចឹងទៅគាត់ឲ្យលុយយើងអត់ចាក់ឯងតែគាត់អ្នកចាក់អញ្ចឹងឈ្នះទៅគាត់ឲ្យលុយយើងមកយើងទុកយកមករៀនងាយឡើងយើងអញ្ចឹងទៅទៅវាវល់អញ្ចឹងរងថ្ងៃអញ្ចឹងណាបាទហើយសៅអាទិត្យយើងទៅលេងងាយងាយឡើងយើងទៅលេងនៅសាលាផ្សេងលេងមួយគេអញ្ចឹងណាបាទយើងទៅអត់ដែរអស់លុយខ្លួនឯងទេខ្ញុំអត់ដែរចេះចាក់ឯងទៅខ្ញុំទោះបីជាខ្ញុំដឹងថាលេងទៅឈ្នះក៏ខ្ញុំអត់ដែរចាក់ដែរបាទពីច្រើនខ្ញុំលេងឲ្យពួកម៉ាក់ទៅពួកម៉ាក់វាឲ្យលុយចាយទៅប៉ុណ្្នឹងឯងបានទៅបានធូរអ្នកតែមើលរឿងហ្នឹងដែរនិយាយទៅហ្នឹងហើយបានតែប៉ុណ្ណឹងវាការហ្នឹងវាបានច្រើន1,000-1,500ហ្នឹងមួយថ្ងៃមកទៅរៀនហ្នឹងតែប៉ុណ្ណឹងហើយពេលទៅរៀនហ្នឹងពេលញ៉ាំបាយអញ្ចឹងពេលព្រឹកឡើងមិនគេទៅញ៉ាំបាយចេញលេងអញ្ចឹងពេលខ្លះរៀនទៅនៅលោកកប៉ៅមើលលុយសិនខ្លះមានលុយគ្រប់ឯគេអញ្ចឹងណានិយាយទៅប្រវាចំនួនហ្នឹងខ្ញុំប្រវាមែនតើបាទតស៊ូបាទបើតស៊ូម៉ាក់ក៏អត់សូវ
មានអញ្ចឹងណាបាទជីវភាពពិបាកដែរអញ្ចឹងបាទផ្ទះបាយពេលមកសាលាបាយកកបាយអីពីច្រើនយើងមិនញ៉ាំនៅសាលាមួយពួកម៉ាក់អីអញ្ចឹងលុយទៅខ្ញុំនិយាយអញ្ចឹងលុយទៅយើងលេងបានហ្នឹងបាទបាទឬធ្លាប់សំភារដូចជាបងខាបងទីនីគាត់ថាពេលខ្លះហាត់នៅម្ពិញហ្នឹងហូបមីហូបអីទៀតហ្នឹងហើយជំនាន់ហ្នឹងមីមីផឹកងីផឹកងីរហូតដែរតែថាយើងអន្សំលុយផងអីចឹងណាបាទកាលហ្នឹងបានលុយហើយតែមួយគាត់មានរបបយើងមានរបបមានមីមានកមានអីចឹងណាអញ្ចឹងយើងញ៉ាំអាហ្នឹងទៅបាទជាអន្សំចៃបាទមុននឹងផ្លាស់មកភ្នំពេញប្រកបអាជីពហ្នឹងធ្លាប់មកដើរលេងធ្លាប់មកស្នាក់នៅអីភ្នំពេញដែរធ្លាប់មកជាមួយប៉ាមួយអីព្រោះនៅណែគាត់មានអ៊ំមានអីដែរអញ្ចឹងណាបាទធ្លាប់មកលេងដែរតែមកភ្នំពេញដំបូងការរស់នៅវាមិនៅជាមួយអ៊ំឬក៏ជួលផ្ទះនៅផ្សេងនិយាយទៅការមកហ្នឹងគឺយើងនៅផ្ទះកីឡារបស់ក្លឹបគេជួយនៅបាទនៅមួយកីឡាករ3អ្នកទៀតអពីអ្នកទៀតតែគាត់មកធ្វើតេស្តជាមួយដែរបាទទៅពេលអត់ដែលនៅបែកពីគ្រួសារណាអត់ដែរហងទៅយើងបែកពីគ្រួសារដំបងអញ្ចឹងយ៉ាងម៉េចទៅដំបងយើងដូចថាយើងនឹកយើងពិបាកដែរព្រោះជំនាន់ហ្នឹងយើងអាយុ18ឆ្នាំហើយយើងជាក្មេងខែដល់ពេលយើងមករស់នៅម្ពិញអញ្ចឹងវាពិបាកបាទមានទូរស័ព្ទអីប្រើតាក់ទងគ្រួសារជំនាន់ហ្នឹងអត់ទាន់មានទេអត់ទាន់មានខ្ញុំអត់ទាន់មានណាបាទពេលចង់តាក់ទងគ្រួសារអ្នកគាត់អីខ្ចីទូរស័ព្ទអ្នកនៅក្នុងក្លឹបជាមួយទៅអត់ទេដោយសារពេលហ្នឹងប៉ាគាត់នៅម្ពិញដែរប៉ាគាត់មកធ្វើការហើយគាត់នៅជាមួយបងស្រី2នាក់បាទតែគាត់នៅខាងព្រែកលៀបពេលខ្ញុំនៅខាងទូទពូងនេះបាទដល់ពេលនៅបានមួយរយៈទៅក៏ប៉ាគាត់ទិញទូរស័ព្ទមួយឲ្យដើម្បីតាក់ទងគ្នាអញ្ចឹងណា